ជម្រាបសួរបងប្អូនអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំនេះគឺជាវីដេអូទី2ដែលខ្ញុំមកនិយាយតពតទៅនឹង FIFA Mobile អ្នកទាំងអស់គ្នាកាលពីវីដេអូទី1ខ្ញុំបានធ្វើការប្រាប់អ្នកទាំងអស់គ្នាថាថ្ងៃណានាដែលគេចេញ FIFA Mobile ហើយថាពេលដែលចេញនឹងមានអ្វីខ្លះនៅថ្ងៃម្សិលមិញហ្នឹងគឺគេបានដាក់ចេញហើយគឺនៅ version ថ្មីអ្នកទាំងអស់គ្នាដូចដែលខ្ញុំប្រាប់ចឹងគេមិនមែនហើយថា FIFA 22 Mobile ទេគ្រាន់តែថា និងទៅលបហៅការប៉ះឈ្មោះហ្គេមគឺ FIFA មកបានអ្នកទាំងអស់គ្នាអ្នកដាល់អ្នកអាចចូលទៅដោនឡូតនៅក្នុង Play Store និង App Store សម្រាប់ទំហំវិញគឺមានទំហំខ្ទង់ជា100 MB 720 MB សម្រាប់ទៅលើ iPhone ហើយ Android ក៏ប្រហាក់ប្រហែលគ្នាដែរអ្វីដែលស៊ីធំការប៉ះទៅគឺការដោនឡូតអឺអ្នកនិញ័យដោនឡូតអ្នកអធិប្បាយដោនឡូតសម្លេងហោទេដែលធ្វើឲ្យ FIFA គឺស៊ីធំ ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងមកបង្ហាញអ្នកនរគ្នាទាំងអស់តែម្ដងរបៀបការកែ setting របៀបលេងយ៉ាងលេងកន្លែងណាយើងត្រូវធ្វើយ៉ាងម៉េចដែរតកតងទៅនឹង FIFA តើតចេញថ្មីនេះអ្នកនរគ្នាអានេះគឺជា game play ថ្មីដែលយើងចូលមកតែម្ដងនៅពេលដែលចូលមកគឺអ្នកនរគ្នាតម្រូវឲ្យធ្វើតាមវា ពេលរថាវានឹងបង្រៀនយើងឲ្យលេងអញ្ចឹងយើងចេះតែចွတ်តាមវាវារៀងយូរបន្តិចដែរអ្នកឯងខ្ញុំយើងត្រូវចွတ်តាមវារៀងយូរដែរទំរំតែមកដូចខ្ញុំគឺយើងលេងខ្លួនឯងតែម្ដងខ្ញុំនឹងប៉ាប់អ្នកឯងតាមចំហ៊ានចំហ៊ានថាការលេងនឹងគឺវាយ៉ាងណាលេងពីណាទៅណាយើងពេញក ලා ករយ៉ាងម៉េចជាងបើក ලා ករយ៉ាងម៉េចមិនបានក ලා ករល្អល្អចេះដបងអ្នកឯងប្រកាសជាសួរថាយើងត្រូវបកាស account សម្រាប់ FIFA គឺងាយស្រួលមែនតែនតែម្ដងដោយសារតែយើងអាចបង្កើត account ជាមួយនឹង Facebook យើងផ្ទាល់តែម្ដងនៅពេលដែលយើង connect ជាមួយ Facebook គឺយើងនឹងអាចដូរទូរស័ព្ទទៅទូរស័ព្ទមួយណាក៏បានដែរដោយគ្រាន់តែវាយ account Facebook យើងចូលគឺយើងនឹងទទួលបាន account FIFA យើងត្រឡប់មកវិញអ្នកទាំងអស់គ្នាឥឡូវចំណុចធំដែលខ្ញុំបាននិយាយខ្ញុំបានបរហាពីប្រហែលពីទំហំឲ្យថាប្រហែលមេហើយមួយទៀតគឺការបង្កើត account គឺយើងភ្ជាប់ជាមួយ Facebook ឥឡូវយើងចូលមក setting ដើម្បីធ្វើការបង្ការ account អ្នកនរនេះចូលមកដល់ក្នុង game អញ្ចឹងណានៅធ្វើតាម vision ធ្វើតាមអស់ហើយមួយទៀតឈ្មោះគឺអត់អាចដូរបានទេសូមប្រជាដល់ពេលដែលអ្នកនរធ្វើតាមវាហើយវាតម្រូវឲ្យដាក់ឈ្មោះអញ្ចឹងសូមប្រយ័ត្នកន្លែងដាក់ឈ្មោះបន្តិចគឺมันអាចដូរឈ្មោះបានទេបើដាក់យ៉ាងម៉េចគឺចេញយ៉ាងចឹងហើយយើងចូលមក setting ដើម្បីធ្វើការភ្ជាប់ account យើងចូលមកអញ្ចឹងមកណាអ្នកនរនេះខ្ញុំចាប់ផ្ដើមនិយាយពីម្ដងមួយម្ដងមួយឲ្យអ្នកនរដឹងពី setting របស់ FIFA ធ្វើយ៉ាងណា បងនេះខាងលើគេហ្មងគឺជាកន្លែង link account គឺជាកន្លែងបកការ account ហ្នឹងហើយពេលដែលអ្នកដល់ចូលមកដល់ត្រូវចុចលើពាក្យថា link account បន្ទាប់មកកន្លែងមើលខាងឆ្វេងដៃគឺវាឲ្យយើងធ្វើការ connect ជាមួយនឹង Facebook អញ្ចឹងយើងចុចចាន ang បន្ទាប់មកយើងវាយ email វាយ password Facebook របស់យើងទៅវានឹងជាប់ជាមួយនឹង FIFA ហើយចំណែកខាងស្ដាំនេះ អ្នកនរប្រើ Android វានឹងឲ្យយើង log in ជាមួយនឹង Play Game ប្រើ iPhone នឹងឲ្យយើង log in ជាមួយនឹង Game Center ស្រេចចិត្តអ្នកនរគ្នាប៉ុន្តែខ្ញុំ recommend ភ្ជាប់ជាមួយ Facebook ងាយស្រួលជាងនេះគឺជាក្បាប្រកាស account FIFA ងាយស្រួលមិនចាច់បាត់ទៅណាទេភ្ជាប់ជាមួយ Facebook តែម្ដងអូខេយើងទៅទៀតបន្ទាប់មកយើងធ្វើការ select ក្រុមអ្នកនរគ្នាចង់ select ក្រុមយើងត្រូវធ្វើយ៉ាងណា select ក្រុមគឺនេះ គ like ឺ select the logo នេះនេះអ្នកទាំងគ្នាអានឹងគឺជាកន្លែងដែលយើងអាច select ក្រមអញ្ចឹងអ្នកទាំងអស់ឡានលីកណា logo ណាក្រមណាគឺ select តាមចិត្តឥឡូវនេះខ្ញុំឧទាហរណ៍គឺខ្ញុំយក real madrid ខ្ញុំយក la liga អញ្ចឹងមកហើយខ្ញុំចុចលើ real madrid ចុចពាក្យថា select ទៅគឺក្រមរបស់យើងនឹងជាប់មានកអាវមាន logo real madrid ហើយអានេះសម្រាប់ការ select ក្រមអ្នកទាំងអស់នេះ select logo នេះដូចគ្នាអញ្ចឹង អឺក៏ប៉ុន្តែអា select logo នេះយើង select អានេះម្ដងវាបានហ៎ប៉ុន្តែយើងអាច select នៅពេលដែលយើងបាន logo ផ្សេងៗនេះគឡោយើងចង់ដាក់ logo ផ្សេងនេះដូចខ្ញុំអញ្ចឹងអានេះបានអញ្ចឹងអាហ្នឹងយើងលេង A1 ទៅវាអោយហ៎អូខេខ្ញុំមកដោតតិចខ្ញុំដាក់ real មកទៀត select kit select kit នឹងចុច line ណាស់មកហ្នឹងគឺជាការបោរកៅអៅអញ្ចឹងចង់ដាក់ណាក៏បានតាមចិត្តអញ្ចឹងខ្ញុំយក real ហីដោយសារតែអាចគេបានថាយើងលេងប៉ះយើងអត់មាន real ទេអញ្ចឹងមកលេងនេះមាន real ដាក់ real ម្ដងទៅមក ມາបន្តខ្ញុំសូមរាយរាប់មួយមួយអ្នកនាងយល់ពី setting ការ setup FIFA នេះគឺជាការ select emote អាហ្នឹងដូចជាយើងអាចឆាតគ្នាទៅប្រកួតណាអ្នកនាងៗពេលប្រកួតមានថាយើងអាចដាក់សញ្ញាទាំងអស់ហ្នឹងឲ្យដៃគូយើងឃើញបានហើយយើងអាចធ្វើការតិញអានេះនេះច្រើនមែនតើអាហ្នឹងទាល់តែប្រហែលជាទាល់តែតិញឬក៏យើងលេង even លេងអីបានបានវាហើយចូលมาដំបងគឺគេ free ឲ្យយើងអញ្ចឹងអញ្ចឹងយើងអាចយើងអាចរៀបដាក់ចូលដកចាញ់អីតាមចិត្តរបស់យើងអ្នកនាងៗ អាកលែងនឹងដូចខ្ញុំប្រាប់អញ្ចឹងពេលចូលប្រកួតយើងចောက်អាហ្នឹងទៅវាចេញយើងចង់ដាក់មេដាយដាក់លឺកដៃអីគឺដៃគូប្រកួតយើងនឹងឃើញម្ដងមួយម្ដងមួយអ្នកទាំងអស់គ្នាបតបមកទៀតយើងទៅបន្តមកកន្លែង preference អានេះជាចំណុចសំខាន់មែនតែន preference ហ្នឹងគឺជាការ set setting ក្នុង game អាលើនេះក៏ខ្ញុំមិនច្បាស់ដែរប៉ុន្តែខ្ញុំបាច់បើកពីទេខ្ញុំស្្លប់បើកអាហ្នឹងដូចជាវាចេញ admin button មានអីប៉ុន្តែមិនបាច់ទេខ្ញុំមិនបាច់ពីទេ ដែលដាក់ setting តាមខ្ញុំហ្មងទៅព្រោះខ្ញុំដាក់នេះគឺដាក់សម្រាប់ស្រួយលេងតែម្ដងក៏ទី2គឺខ្ញុំបើកចឹងទៅដោយសារអីវាអាចអូតូផាសអូតូសុទ្ធឲ្យយើងកុំឲ្យយើងប្រាក់ទាញហើយអាទី3នេះគួរតែបិទអាទី3ហ្នឹងបិទដោយសារអីបិទអាម៊ូមូយើងអស់អ្នកទាំងអស់គ្នាកុំឲ្យវារេរតាមឧទាហរណ៍យើងចង់ឲ្យវានៅមកកន្លែងអញ្ចឹងបិទទៅគឺវានៅតែមកកន្លែងទេវាអត់រេរទៅណាទេអានេះសារីសារីអាម៊ូមូយើងហ្នឹងចោលឲ្យវាធំឬទូចដាក់តាមខ្ញុំខ្ញុំ recommend ថា អត់អាចដាក់តាមញុំប្របានដែរបើធម្មសាយដូចគ្នាចង់ឲ្យប្របានណាគឺយើងអាចបើកបិទហើយអូខេអានេះ game control នេះគឺបាច់បើកទេបើបើក quick cross ខាងនេះថាអា skill អាអីនៅខាងสนามនេះយកមកខាងឆ្វេងអាមូមូយកទៅខាងស្ាំអញ្ចឹងបាច់បើកទេ display visual feedback ក៏អត់អីដែរបើកធម្មតា radar ធម្មតាហើយអាចុងក្រោយនេះគឺបើកទៅអាបើកនឹងមានថាពេលដែលចាប់ប្រគួតវគ្គទី1វានឹងដូរខាងបើអ្នកត្រូវឲ្យបើកទេចាប់វគ្គទី1ដូរខាងឯង នឹង setting ជ្រើសមកអាចដាក់តាមញោមម្ដងមួយម្ដងមួយទៅអ្នកមើលទៅញោមបើកកន្លែងណាបិទកន្លែងណាអូខេមើលអត់ទាន់ខាវីដេអូទៅក្រោយចាប់មួយបន្តទៀត graphic graphic ក៏ជាចំណុចសំខាន់ដែរចំណុចសំខាន់ហ្មេចមានអរប្រូសួរញោមថាគាត់លេងហ្មេចក៏អត់ចេញអ្នកគ្រប់តរអញ្ចឹងហាត់អីគាត់លេងអត់មានអ្នកគ្រប់តរញោមគាត់ថាបរហាជីអាចមកពីការដាក់ graphic បើជីអ្នកទាំងអស់គ្នាដាក់ graphic ទៅអត់មានអ្នកគ្រប់តរអ ចឹងសម្រាប់ខ្ញុំខ្ញុំលេងហើយខ្ញុំលេងក្រុមហើយទៅបាទនេះយើងដាក់ low អញ្ចឹងទៅលេងនេះលេងប៉ុណ្ណឹងមកអទូរស័ព្ទមួយចំនួនក៏រៀងបាក់ហត់បន្តិចបាទអ្នកតោះដាក់ខ្ពស់គឺវាស៊ីថ្មតែមិនដាក់ថ្ម medium អីក៏ថាមិនស៊ីថ្មហ្មងទេតែ كيلو អាចអត់ចេញអ្នកគ្រប់តរតែបើយកអា power cell នេះគឺវាទាបមែនតើប្រហែលជាយើងអាចមើលអត់ឃើញអ្នកគ្រប់តរអញ្ចឹងហ្នឹងមានគ្នាយើងសួរខ្ញុំធានាអ្នកគ្រប់តរមិនគាត់អត់ឃើញអញ្ចឹងនៅក្នុង stadium កន្លែងហ្នឹងខ្ញុំអាចច្បាស់ដែរតែខ្ញុំគិតថាអាចមកពី graphic ឬក៏មកពីអីផ្សេង តោះអ្នកលេងគឺគឺគាត់ដឹងដោយសារនេះវាខ្ញុំក៏ទៅចាប់ដាក់មួយវាដែរអូខេខ្ញុំអាចចាញ់រលេងបានប៉ុណ្្នឹងសម្រាប់អេក្រាហ្វិកខ្ញុំដាក់ហ្មងហ្នឹងគំម្ដងទៀតទៅនេះខ្ញុំដាក់ប៉ុណ្្នឹងឬក៏អាចដាក់60 FPS ក៏បានដែរជាធ្លាប់ខ្ញុំចូលចិត្តលេង60នេះខ្ញុំលេងអញ្ចឹងហ្មងចេះតែនេះជាក្រាហ្វិកដែលខ្ញុំលេងគឺខ្ញុំលេងរបៀបហ្នឹងមកទៀតអូខេ Game setting អត់មានអីទេបើកទាំងអស់តែអាហ្នឹងធម្មតាខ្ញុំបិទអា Music នេះដោយសារកុំឲ្យវាជាប់ Copyright ហើយអ្នកទាំងនេះអាចបើកទៅបើកទាំងអស់ហ្មងកន្លែងនេះគឺអាចមានប៉ះពាល់ទេ Audio setting អានេះជាចំណុចសំខាន់គឺអ្នកទាំងគ្នាត្រូវមកធ្វើការ download ទៅលើនេះការពិត Free Fire វាអាចស្គាល់តែច្រើនតែគឺស្គាល់តែថានេះទេទីមួយត្រូវ download stadium sound effect អញ្ចឹង download ទៅបានមានសម្លេងហូមានអីឡយ 474m ហើយនេះគឺជាអ្នកអធិប្បាយដល់អ្នកទាំងគ្នាតែងតែសួរខ្ញុំ download កន្លែងណាអញ្ចឹងយើងឆ្លឡាញ់មួយណា download មួយហ្នឹងខ្ញុំ download Arabic ហើយអ្នកដល់ចង់ដ ਾઉન ណ៎ណាដ ਾઉન ទៅតាមចិត្តនេះមានអង់គ្លេសមានអេស្ប៉ាញរូស៊ីអូមានឆៃណាអីតាមចិត្តអូខេនឹងគឺជាកន្លែងដាក់អ្នកអធិប្បាយអាចចូលមកកន្លែងហ្នឹងគឺ audio setting បន្តទៀត language គឺជាកន្លែងដោះភាសាអញ្ចឹងអ្នកដល់នេះអាចធ្វើការដោះភាសាបានបើបសិនជាអត់ចង់បានភាសាអង់គ្លេសតែភាសាខ្មែរយត់មានទេ setting មានប៉ុណ្្នឹងឯងអ្នកដល់នេះសម្រាប់ការជៃជូនតែខ្ញុំប្រៀបខាងខ្ញុំដាក់យ៉ាងម៉េចគឺខ្ញុំដាក់របៀបហ្នឹងនេះគឺជាការ រៀបចំ setting របស់ខ្ញុំសម្រាប់លេង FIFA ទើបតែចេញថ្មីឬក៏យើងអាចនិយាយបានថា FIFA 22 Mobile ចាប់ setting បបណ្្នឹងយើងមកកាន់ការលេងរបស់យើងវិញការលេងនេះគឺលោក clean មែនតែនឡើង2022ខ្ញុំអាចឃើញថាមានអីអញីអញ៉ៃទេបាទខ្ញុំធ្លាប់ដ ਾਊ ន21វាមានអញីអញ៉ៃច្រើនតែនេះគឺអត់មានអីច្រើនទេ AA1 នេះវា ਲੋ ដចុះ ਲੋ ដឡើងយើងបាត់ផ្អោទេអាកន្លែងហ្នឹងនេះអា ਲੋ ដ ਲੋ ដហ្នឹង សំខាន់ my team នេះគឺជាកលែងរៀបក្លាកកររបស់យើងរៀបក្លាកករតើតអ្នកនរព្យាយាមស្វែងយល់បន្តិចបានយល់ពីវាដោយសារនេះវារៀងសាំញាំបន្តិចអានេះគឺជា player សរុបក្នុងក្រុមរបស់ខ្ញុំហើយយើងអាច up skill boo team mule យើងអត់ទាន់មានទេដោយសារត level ខ្ពស់អានេះគឺជាក្លាកករក្រុមរបស់ខ្ញុំហើយយើងអាច add ចំណេះមកដើម្បីមើល substitution យើងអាចដូរក្លាកករដូនជំនួសណាគេដាក់ណាគេអញ្ចឹងទៅណាអានេះក្លាកករម្រងរបស់យើងអ្នកនរគ្នាហើយមួយទៀត យើងបတ်កុំអោចដោអូតូនេះកន្លែងនេះអូតូសាប់អស្ទិទ្យូនេះអ្នកទាំងអស់គ្នាតែយើងបើកមានថាពេលប្រកួតវិដោអូតូអញ្ចឹងកុំបើកយើងបတ်វាទៅអូខេក៏ប៉ុណ្ណឹងងៀយងៀយមួយទៀតយើងប្រែកន្លែងនេះអានេះគឺជាការសេឡេកកាប៉តែនហ្វ្រីគីតអីអីហ្នឹងយើងអាចសេឡេកបានតាមចិត្តឲ្យឲ្យមានអីបន្ថែមទេអានេះអានេះគឺជាការដោតម្រងនេះកន្លែងហ្នឹងមកអ្នកទាំងអស់គ្នាហើយចង់លេញតម្រងយ៉ាងណាយើងអាចដោសេឡេកតាមហ្នឹងទៅតាមចិត្ត អានេះគេអត់ស្បាកឲ្យទេយើង level ខ្ពស់គេបាក់ឲ្យទៀតហើយអានេះ line up របស់យើងយើងមាន map item យើងចង់រៀបក្រុមប្រហែលក៏បានដែរតែអត់ដល់ level ខ្ពស់វាបានបាក់ឲ្យយើងទៀតមានតែយើងចង់រៀបមកក្រុមនេះຕົកផ្សេងមកក្រុមនេះຕົកផ្សេងដូចប៉ះយើងអញ្ចឹងអូខេប៉ណ្ណងឯងហឹគូតែនេះគឺជាការរៀបចំក្រុមហើយប្រកាសទៅអ្នកនរគ្នាសួរថាលេងកន្លែងណាបានលេងប្រកួត full game បាន បងប្អូនឥឡូវយើងមកតាមដំណាក់កាល Live Event Live Event ហ្នឹងអាហ្នឹងដូចជាយើងធ្វើលេងកម្មវិធីដូចលេង Match Day លេងអីលេង Challenge លេងអីរបស់ប៉ះយើងអានេះគឺអញ្ចឹងអញ្ចឹងយើងលេងមកអ្នកនរມືទៅឆ្លងមួយណាលេងមួយហ្នឹងតាមចិត្តអាហ្នឹងគឺជាការលេង Event ហើយសម្រាប់ការប្រកួត Online គេហៅថាលេង Rating ដូចយើងលេង Rating Match ក្នុងប៉ះយើងគឺយើងចូលឡိုင်း Division Revolve អញ្ចឹងចូលមកខាងហ្នឹងបាត់នេះដល់លេង VS អថាក់ គឺមាននេតានអ្នកនរគ្នាលេងតប្រយុទ្ធទេអត់មានលេងស្អីទេតែដល់សុតរហូតប៉ុន្តែបើចង់លេង full game គេមកលេង head to head head to head អ្នកនរគ្នាមកលេងអាហ្នឹងមកគឺយើងនឹងលេង full game ហើយយើងលេង online ជាមួយនឹងដៃគូប្រកួតរបស់យើងដៃគេក៏កំពុងលេងមកយើងដែរហើយយើងចូលលេងទៅអូខេតាមចិត្តនេះគឺជា stadium stadium ហ្នឹងតោះយើងបើកបានអ្នកនរនេះបើកបានបានអាចដាក់បានអញ្ចឹងអញ្ចឹងយើងប្រកួតទៅចុច play គឺលេងហើយយើងចាំគេ search match Play we so on a friend យើងអាចតែយើងមាន friend យើង add friend គ្នាទៅហើយចង់ add friend ចុច add friend មក search ឈ្មោះយើងអែតាមឈ្មោះហើយយើង лей ទៅຫາ friend យើង лей ទៅអូខេມັນពិបាកនេះគឺជាកន្លែងសម្រាប់ лей សម្រាប់ лей ហើយសួរថាធ្វើមិនអាចបានក្លាហ াক បានក្លាហ াক ជាទូទៅតើតែអ្នកនរគ្នាចូលមកកន្លែងម៉ាំងឃីតនេះទិញក្លាហ াক ក្លាហ াক ក្នុងនោះគឺលូកថ្លៃថ្លៃមែនតើចង់ទិញក្លាហ াক ល្អ មែនថាយើងទិញទៅបានទេអានឹងគេដេញថ្លៃកីឡាករនេះអ្នកដល់គ្នាអញ្ចឹងកីឡាករឧទាហរណ៍មនុស្សជុំវិញភពលោកគឺចូលតាដើមគ្នាដេញថ្លៃអញ្ចឹងតើតែយើងឲ្យលុយថ្លៃឲ្យលុយដល់បានគេលក់ឲ្យអ្នកដល់នេះសុំបាជៈដោយសារខ្ញុំគេអត់ទាន់បើកឲ្យទេតើ level 5มันបើកហើយឡើង level អ្នកដល់លេងអេវិនលេងអីទៅវាឡើងហើយ Store គឺជាកន្លែងសម្រាប់ទិញកីឡាករទីទៀតខ្ញុំនឹងទិញ ខ្ញុំនឹងទិញនេះ2ដុល្លារហើយខ្ញុំអាចមានឱកាសទទួលបានកីឡាករដូចជា Messi ដូចជា Lewandowski Neymar Mbappe Ronaldo នៅក្នុងហ្នឹងបន្តិចទៀតខ្ញុំនឹងទិញខ្ញុំបញ្យលអ្នកទាំងអស់នេះឲ្យគឺខ្ញុំនឹងទិញតែម្ដងវ៉ាវ2ដុល្លារខ្ញុំនឹងទិញអ្នកទាំងអស់គ្នាសំខាន់ខ្ញុំបញ្យលសិនជាដំបូងអ្នកទាំងអស់គ្នាអត់មានកីឡាករត្រូវធ្វើຫມិច្ចអនបានកីឡាករចូលមកខ្វេសកន្លែងនេះអ្នកទាំងអស់គ្នាចូលមកកន្លែងខ្វេសខ្វេសនេះអូខេខ្វេសហ្នឹងមកណាបន្ទាប់មកនេះយើងមើលនេះ ចឹងមានគេតម្រូវយើងខ្វះអាបានតែ3នេះអ្នកដាល់ធ្វើមិនឲ្យគ្រប់3ហ្នឹងយើងនឹងទទួលបានប្រាក់អបអរក ලා ករមួយឥឡូវខ្ញុំខ្វះដល់ច្រើនដែរយីទៅខ្ញុំដល់ច្រើនអីឲ្យអ្នកដាល់អានទៅថាត្រូវធ្វើមិនបានខ្វះបានបានបានទេអញ្ចឹងយើងក៏បាក់តិចតួអ្នកដាល់ចេះភាសាអង់គ្លេសអីបានយល់ថាហ្នឹងយើងត្រូវធ្វើមិនធ្វើមិនដែរអូខេខ្ញុំខ្វះដល់ part 3ហើយខ្ញុំបានក ලා ករប៉ុន្មានដែរអឺបើបាន dipy អ្នកដាល់នេះ dipy បើនៅផលដានគេឲ្យហើយគ្រូ J កាន់អានឹងសើខ្ញុំបានកន្លែងខ្ញុំខ្វះមិញនេះខ្ញុំបានគ្រូយេ1ហើយណាវ៉ាស1ខ្ញុំខ្វះ2អា3ខ្វះអត់ឡងទេដូចថាស្ទើក្លាកោហើយមានលីកអ្នកនរអានេះគឺជាលីកទល់레벨10អានលេងបានហើយបើប៉ុណ្ណឹងទេបើប៉ុណ្ណឹងដូចជាមានអីទេអវ័យដែលសេសសอទល់តអ្នកនរលេងហើយព្យាយាមស្រាវជ្រាវខ្លួនឯងអានេះគឺជាអវ័យដែលខ្ញុំចែកម្លេខាងបំផុតគឺចោលអ្នកនរដឹងពីកន្លែងលេងហើយនឹង setting គេដាក់មកអូខេ ខ្ញុំចូលមកទីងក្លាគរមួយមុននឹងយើងប្រជុំកម្មវិធីរបស់យើងអ្នកនរគ្នាត្រៀមត្រៀមត្រៀមបាទកុំមើលថាខ្ញុំបើកបានក្លាគរឲ្យគេដែរអ្នកនរគ្នាតោះ let's go ចូលទៅណាឥឡូវខ្ញុំទៅសិនខ្ញុំទៅសិននេះទៅហើយអីអ្នកនរគ្នាចាំមើលខ្ញុំប៉ានក្លាគរឲ្យគេបងប្អូនជួយអត់គ្រីផងអើយរ៉ុនដូរ៉ុនដូរ៉ុនដូ សូមសាលាតានអ៊ីប្រាហ៊ីមូវិចអូ my g បាទកីឡាករល្អមកកគោកគាត់ឲ្យអ្នកទាំងនេះ Messi Ronaldoski Oblak Ronaldo អាក្នុងហ្នឹងមានថាយើងអាចមានអត្ថភាពបានដល់នេះ ឬក៏អាចបានក ලා ករទាំងអស់នេះក្នុងចំណោមមួយហ្នឹងតើមិញនេះខ្ញុំបានទៅនេះទៅតែបានដល់ខ្ញុំបើកទៅបានសាឡាតានញាក់សាច់ចប់អត់មានអីមិនធ្វើបន្តិចអស់លីអូចាប់បាត់ទៅហើយបាទចប់ ស bon ាឡាតានបងប្អូនអើយយើងចូលมาហើយផ្ទៃយោចឹងមកយើងឃើញសាឡាតាននេះអូមកជីប្រយុទ្ធទៀតហើយគ្នាយើងមកប្រយុទ្ធញោមឡើងជាន់កដូចភ្នំឯណា80ប្រយុទ្ធញោមបើតែប្រយុទ្ធញោមអត់មានការពីទេនេះអូខេអ្នកនរគ្នាឥឡូវខ្ញុំទៅធ្វើការប្រកួតនៅក្នុងហ្គេមអត់អ្នកហើយមើលបន្តិចថាការប្រកួតក្នុងហ្គេម FIFA យ៉ាងណាអញ្ចឹងដើម្បីលេងហ្វូដូចខ្ញុំប្រៀបចឹងចូលឡែង Davis and Rival ឡើងមកយកពាក្យថា head to head ហើយបន្ទាប់មកយើងលេងឥឡូវខ្ញុំលេងហើយមើលបងប្អូនយើងចូលតើយ៉ាងណាត្រៀមទស្សនាទាំងអស់គ្នាខ្ញុំ search មកចឹងតាម main ដៃគូបានយើងលេងបានតោះចូលការប្រកួតបាទនេះអ្នកទាំងអស់គ្នាយើងចូលមើលដល់ក្នុង game ហើយនេះគឺជា line up មានក ලා ករមានអញ្ញាកដាលដល់ជិញមទីលៀន នេះគឺក្រុមរបស់ខ្ញុំអ្នកនរគ្រាដែលខ្ញុំបាលបានមិញហ្នឹងអត់តន់បានដាក់អ៊ីប្រាហ៊ីមចូលទេអូខេនេះគឺការប្រគួតអញ្ចឹងសម្រាប់ការលេងអ្នកនរនេះខ្ញុំបញ្ចូលទីតួចោះដូចខ្ញុំប្រាប់អ្នកនរទាំងនេះអញ្ចឹងដូចខ្ញុំបញ្ញត្តិអ្នកនរទាំងនេះតាមពីដំបូងអញ្ចឹងថាយើងអាចឆាតបានខាងស្ដាំនេះយើងអាចឆាថានេះគឺជាកាមបារាតែយើងអាចសេរេបានដូចគ្នាហើយសម្រាប់ការដូរក ලා ករគឺយើងដូរខាងនេះអញ្ចឹងពេលដូរតោះតែបាលនឹង ถ้ามีនេថា go kick អីអីមិនយើងដោទៅវាចម្រាញ់ហើយបើអ្នកដល់ពងលេងអញ្ចឹងយើងដោក្លាកោគឺមានថា vi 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 chat ដល់ពេលតែគេពងលេងយើងដោក្លាកោខ្លាចគេតាត់យើងចូលអូខេឥឡូវខ្ញុំនឹងធ្វើការសុតបច្ចោគេបានមកគ្រាប់សិនហើយយើងអាច call to player នៅពេលតែ defend យើងចង់ឆាប់បាល់ពីគេយើងចត់ពាក្យថា spring អានឹងយើងទៅ press បាល់ហើយចង់ហៅគ្នាម្នាក់ចូលជួយយើងចត់ថា call to player អ្នកនរអើយ នេះឥឡូវឧទាហរណ៍ខ្ញុំមិនបាតបាល់ខ្ញុំចង់ឆាប់បាល់គឺខ្ញុំចត់스프링ចត់ពាកថា스프링ទៅខ្ញុំនឹងដេញយកបាល់វាវិញប្របាកការពៀបន្តិចហើយសម្រាប់ការសួតអីគឺដូចប៉េសយឹងដែរទេឥឡូវខ្ញុំទៅហើយខ្ញុំដាក់កាមេរ៉ារៀងចិត្តពេកខ្ញុំសរ៉េតិចយល់ទេរ៉េកាមេរ៉ាតិចបងប្អូនមួយមួយ បានចូលជើនេះនែន້ອງគីបាទពីកីឡាករ T mover នៅអានេះស្រួលតែយើងអត់ skip អត់អីទេគឺចេញមកចឹងហ្មងគ្រាន់ថាវារៀងលឿនលឿន Wi-Fi គឺរៀងលឿនលឿនអូខេនែន້ອງគីខ្ញុំមានប៉ុណ្្នឹងសម្រាប់ចែកជូនដល់អ្នកនាងនរនាងអាចទស្សនាបាន ហើយក៏អត់ចូលលេងដល់ខ្លួនឯងតែម្ដងទៅហើយនឹងមានវីដេអូក្រោយៗទៀតបើមិនជមានអីថ្មីធាតតងតែក្នុង FIFA Mobile វីដេអូនេះចាញ់ល្ដៃជួញអ្នកដល់នេះបើប៉ុណ្្នឹងជួបគ្នាវីដេអូក្រោយបាយបាយ